ក្បាលវីដេអូដំបូងឃើញស្រីស្អាតតែឥឡូវឃើញយើងទទួលសនាជាមួយនឹងសង្ក្រាននៅអាស៊ីអាគ្នេយ៍យើងនឹងនៅចិត្តផ្ទះមកខ្ញុំដែរតែដោយសារមនុស្សច្រើនពេកចោតកាត់ទេអញ្ចឹងយកបានត្រឹមតែថតសកម្មភាពនៅខាងក្រៅឲ្យមើលឃើញទិដ្ឋភាពម៉ូតូនឹងស្រីស្អាតជាច្រើននឹងម៉ូតូ ឡានយាយទៅស្ទះកកកុញមើលទៅគិតថាចូលវាមិនកើតទេអញ្ចឹងយើងក៏បានបកក្រោយវិញបេសកកម្មថតរបស់យើងថាថតឲ្យបងប្អូនទស្សនានឹងក៏បានតែប៉ុណ្្នឹងដែរព្រោះដោយសារតែនៅទីនេះមានឡានម៉ូតូច្រើនដែរយើងគិតថាពិបាកនឹងអាចជ្រៀតគ្នាព្រោះមនុស្សម្នាច្រើនមែន អញ្ចឹងមានតែថតសកម្មភាពស្រីស្អាតនិងប្រុសស្អាតនៅខាងក្រៅឲ្យបងប្អូនមើលទេអត់បានចូលទៅក្នុងទេដោយសារក្នុងមានមនុស្សច្រើនមែនតើសកម្មភាពនេះគឺសកម្មភាពនៅខាងក្រៅយើងថតបានតែប៉ុណ្្នឹងបង្ហាញជូនបងប្អូនទស្សនិកជនដែលស្របតាមដើមផេកនិង Channel YouTube របស់ខ្ញុំ អត់មានអីច្រើនទេមានតែប៉ុណ្្នឹងសកម្មភាពឡានម៉ូតូអត់ដឹងថតអីថតតែស្រីស្អាតទៅបងប្អូនហើយឃើញស្រីស្អាតដើរទៅដើរមកហ្នឹងក៏ថតឲ្យបងប្អូនមើលតែយើងដោយសារយើងចូលទៅក្នុងអត់ដល់ទេអញ្ចឹងយើងថតតែសកម្មភាពនៅខាងក្រៅ ឃើញស្ទះកកកុញមានឡានម៉ូតូនឹងតិចថាគេបនលខោនវត្តអីមិនមែនទេណាបងប្អូនគឺគេចូលរួមទៅលេងសង្ក្រានសង្ក្រាននៅអាស៊ីអាគ្នេយ៍យើងឃើញថាមនុស្សច្រើនអញ្ចឹងយើងអាចចូលបានទេយើងនៅតែខាងក្រៅថតឲ្យបងប្អូនមើល ជាចុងក្រោយអត់មានអីនិយាយច្រើនទេសូមឲ្យបងប្អូនជួយ Subscribe Channel និងចុចឲ្យមេដៃមួយផងដើម្បីឲ្យមានកម្លាំងចិត្តនិងធ្វើវីដេឧបន្តទៅទៀតអញ្ចឹងវីដេឧនឹងមានតែប៉ុណ្្នឹងទេអូខេជម្រាបលាសពប្រមាណបងប្អូនទស្សនាវីដេឧបន្ថែមទៅ ខ្ញុំអត់ដឹងអូឥឡូវគេបើកច្រកឲ្យចូលហ្នឹងបងប្អូនចូលហើយមុនហ្នឹងអត់តន់ចូលទេអញ្ចឹងនៅស្ទះកកកុញមែនតែនតែឥឡូវគេបើកច្រកឲ្យចូលដើម្បីឆ្ងល់ណាស់មូលហេតុហ្នឹងបានគេអត់ឲ្យចូលមួយម្ដងមួយម្ដងតោះឡើយចាំច្រើនស្ទះកកកុញអញ្ចឹងបានគេបើកឲ្យចូលបងប្អូនណាដឹងជួយប្រាប់ខ្ញុំផងឆ្ងល់ថាតោះឡើយមនុស្សច្រើនបានគេបើកឲ្យចូលពេលមុនហ្នឹងគេរាំងផ្លូវ